នៅក្នុងវគ្គនេះយើងនឹងបង្ហាញជូនលោកអ្នកអំពីប្រវត្តិរបស់លោកនួនរទ្ធីប្រែក្លាយខ្លួនពីកម្មករសំណង់និងជាអ្នកកាសែតក្លាយទៅជាអង្គញាចាការសិក្សាគឺជាកត្តាសំខាន់ដើម្បីឆ្ពោះទៅរកភាពជោគជ័យសម្រាប់មនុស្សគ្រប់រូបនៅពេលបច្ចុប្បន្ននេះជាក់ស្ដែងលោកអង្គញានួនរទ្ធីដែលជាបុគ្គលម្នាក់ដែលកើតចេញពីគ្រួសារត្រកូលក្រីក្រតែខិតខំប្រឹងប្រែងតស៊ូធ្វើជាកម្មករសំណង់និងអ្នកលក់កាសែតដើម្បីយកលុយនោះគឺទៅរៀនបន្តហើយទទួលបានផ្លែផ្កាគួរជាទីគាប់ចិត្តដោយខ្លាយទៅជាអង្គញានៅពេលសប្តាហ៍ថ្ងៃនេះអញ្ចឹងចង់ដឹងថាតើដំណើរជីវិតរបស់លោកអង្គញានួនរទ្ធីតស៊ូពុះពៀនៅក្នុងជីវិតបែបណាសកម្មភាពការងារការពីអតីតកាលយ៉ាងណាបច្ចុប្បន្ននេះយ៉ាងណានិងអនាគតមានក្តីរំពឹងយ៉ាងណាមានប្រយោគមួយឃ្លាដែលមនុស្សគ្រប់រូបតែងតែពោលថាជីវិតរបស់មនុស្សមើលមិនឃើញថ្ងៃស្អែកនោះឡើយថ្ងៃនេះមានជីវភាពក្រីក្រវេទនាប៉ុន្តែមិនប្រកាសថាថ្ងៃមុខនៅតែស្ថិតក្នុងស្ថានភាពបែបនេះនោះទេថាមិនត្រូវអាចក្លាយទៅជាមន្ត្រីមហាសេដ្ឋីឬអង្គញាក៏ថាបានតួយ៉ាងដូចជាលោកអង្គញានួនរទ្ធីជាដើមកាលពីជាង20ឆ្នាំមុនលោកគ្រាន់តែជាក្មេងដើរលក់កាសែតតាមចិញ្ចើមផ្លូវនិងជាកម្មករសំណង់ម្នាក់ប៉ុណ្ណោះដែលជីវិតលោកគ្រានោះជួបការលំបាកស្ទើរគ្រប់បែបយ៉ាងប៉ុន្តែបើងាកមកមើលស្ថានភាពឥឡូវនេះវិញលោកបានក្លាយទៅជាសេដ្ឋីអចលនទ្រព្យនិងជាបុគ្គលដ៏មានមុខមាត់និងកេរ្តិ៍ឈ្មោះមួយរូបនៅក្នុងសង្គមលោកអង្គញារទ្ធីបានរៀបរាប់ប្រាប់ Night TV អំពីស្ថានភាពវិវត្តនៃខ្សែជីវិតរបស់លោកថាខ្ញុំក៏ដឹងថាខ្លួនខ្ញុំមានការប្រែប្រួលច្រើនពីដំណាក់មួយពីអតីតភាពបើយើងមើលពីចំណុចនេះទៅក្រោយវិញទៅអតីតភាពគឺយើងមានការប្រែប្រួលច្រើនដែរបាទហ្នឹងមើលខ្លួនយើងហើយបើយើងមើលទៅមិត្តរួមថ្នាក់ឬមិត្តការងារមួយចំនួនក៏យើងមានភាពលេចធ្លោជាងគេដែរដូច្នេះក្នុងចំណុចនេះយើងហៅថាយើងជោគជ័យកម្រិតណាគាត់ថាយើងនៅបន្តអ្វីដែលយើងត្រូវតែធ្វើទៅមុខទៀតបាទការងារជោគជ័យយើងបានដឹងវាហើយថាមនុស្សដើរដល់ចំណុចនេះគឺទទួលបានផ្លែផ្កាក៏ប៉ុន្តែអត់ទាន់បញ្ចប់បេសកកម្មរបស់យើងទេបុគ្គលឆ្នើមឬបុគ្គលល្បីល្បាញមានឈ្មោះបោះសម្លេងនៅក្នុងសង្គមគ្រប់រូបមិនមែនមានតែការរីកចម្រើនហើយមិនធ្លាប់ជួបឧបសគ្គឬឆ្លងកាត់ការលំបាកនៅក្នុងឆាកជីវិតនោះទេភាគច្រើននៃពួកគេម្នាក់សុទ្ធតែបានតស៊ូជំនះឧបសគ្គគ្រប់បែបយ៉ាងទម្រាំសន្សំបានគេឈ្មោះដោយសពថ្ងៃនេះជាក់ស្ដែងលោកអង្គញានួនរទ្ធីគឺជាកូនចៅអ្នកក្រុងភ្នំពេញដែលមានឪពុកជាមន្ត្រីរាជការចូលនិវត្តន៍ចំណែកឯម្ដាយជាអ្នកលក់ដូរបន្តិចបន្តួចនៅតាមផ្សារដើម្បីរកប្រាក់កម្រៃបន្តិចបន្តួចមកផ្គត់ផ្គង់ជីវភាពគ្រួសារលោកបានរំលឹកថាជីវិតរបស់លោកមានការតស៊ូខ្លាំងណាស់ទម្រាំបានមកដល់ចំណុចនេះយើងនិយាយទៅថយទៅក្រោយវាមានភាពជឿចត់ថាមិននឹកស្មានថាខ្លួនយើងអាចមកដល់ចំណុចនេះហើយដូចជាវារហ័សពេកដូចជាលឿនពេកមានទស្សនៈខ្លះគាត់មានការឆ្ងល់ដែរហេតុអីក៏យើងមានយើងអាចរក CA ផ្សេងវាមិនសោះច្បាប់ហើយមើលទៅតែធៀបពិតខ្ញុំមានប្រវត្តិខ្ញុំមានការតស៊ូហើយស្ថិតនៅក្រោមការអប់រំពីពុកម្ដាយរបស់ខ្ញុំគឺធ្វើឲ្យយើងមានសុចរិតភាពនិងភាពស្មោះត្រង់ភាពស្មោះត្រង់នេះហើយដែលជំរុញឲ្យលោកអង្គញារទ្ធីថ្កុំថ្កើងជាបន្តបន្ទាប់មកប៉ុន្តែមុននេះបន្តិចនៅមានភាពជូរចត់ពីក្រោយជាច្រើនទៀតដូចជាកាលពីនៅបឋមសិក្សាលោកធ្លាប់ដើររើសអេតចាយយកទៅលក់ដើម្បីរកចំណូលជួយផ្គត់ផ្គង់គ្រួសាររហូតដល់ថ្នាក់អនុវិទ្យាល័យក៏ធ្លាប់ដើរលក់កាសែតតាមផ្សារហើយពេលបន្តការសិក្សាថ្នាក់មហាវិទ្យាល័យក៏ធ្វើជាកម្មករសំណង់ដើម្បីបានកម្រៃយកមកឧបត្ថម្ភក្នុងការសិក្សាខ្លះនិងជួយទំនុកបម្រុងគ្រួសារខ្លះខ្ញុំធ្លាប់ជាកម្មករសំណង់នៅពេលទំនេរខ្លះនៃការងារដោយហេតុថានៅក្នុងបរិយាកាសខ្ញុំរស់នៅចំនួននោះគឺផ្ទះខ្ញុំជាផ្ទះជួលឲ្យទៅកម្មករសំណង់ឯណាដូច្នេះពេលគាត់ទៅធ្វើការហើយខ្ញុំមានពេលទំនេរខ្ញុំទៅធ្វើការគេដើម្បីយកលុយមកសិក្សាក៏ទុកជីវភាពហើយជាក្នុងកំឡុងខ្ញុំមាននៅថ្នាក់ធម្មសាក្នុងថ្នាក់ឆ្នាំថ្នាក់ទី5ទី4ទី5នេះគឺខ្ញុំពោពេញទៅដោយភាពលំបាកខ្ញុំបានចេញលក់កាសែតបាទចំណុចនោះគឺមិនទាន់មានបណ្ដាញសង្គមអីសោះសាយទេកាសែតលក់ដាច់ណាបាទដែលខ្ញុំទទួលពីគេនៅក្នុងសាលអពេជ្រជាន់ទី4ទៅទទួលកាសែតគេមកហើយចាប់ដើមចុះមកលក់នៅផ្សារអូឡ িম্প ិកផ្សារអង្គរតាមកន្លះសាំងតាមភោជនីយដ្ឋាននេះយើងបានឆ្លងកាត់នៅវត្តជូចត់ច្រើន
ព្រោះតែធ្លាប់តតាំងទៅនឹងឧបសគ្គច្រើនបែបនេះហើយដែលជាដើមទុននឹងកម្លាំងជំរុញដ៏ធំបំផុតរហូតមកដល់ពេលនេះនាំឲ្យលោកអង្គញានួនរិទ្ធីជំនះបានគ្រប់ការលំបាកទាំងអស់មិនថាបញ្ហានោះតូចឬក៏ធំនោះទេគ្មានអ្វីលំបាកជាងអតីតកាលរបស់យើងអតីតកាលយើងលំបាកខ្លាំងទោះបីបច្ចុប្បន្នមានឧបសគ្គប៉ុណ្ណាឡើយក៏យើងនៅជំនះបានដែរពីព្រោះអីនៅវ័យកុមារភាពក៏យើងមានបទពិសោធន៍ក្នុងការជំនះឧបសគ្គមកដល់ពេលនេះហើយគុំថាយើងជោគជ័យនៅមានឧបសគ្គតទៅទៀតកណ្ដាលមានជីវិតនៅមានដំណោះស្រាយរហូតលោកអង្គញានួនរិទ្ធីមានបងប្អូនបង្កើតចំនួន3នាក់ដែលក្នុងនោះមានប្រុស2ស្រី1ហើយលោកគឺជាកូនទី2នៅក្នុងគ្រួសារនៅឆ្នាំ2018នេះលោកអង្គញារិទ្ធីមានអាយុ37ឆ្នាំហើយ37ឆ្នាំបានផ្លាស់ប្ដូរកម្រិតជីវភាពលោកអង្គញារិទ្ធី180ដឺក្រេដែលនឹកស្មានមិនដល់រំលឹកពីប្រវត្តិសិក្សាលោកអង្គញារិទ្ធីគឺជាសិស្សពូកែស្ទើរគ្រប់មុខវិជ្ជានិងបានបញ្ចប់ថ្នាក់បាក់ឌុបនៅឆ្នាំ2001ហើយបានបន្តថ្នាក់ឧត្តមសិក្សានៅសាកលវិទ្យាល័យន័រតុនជំនាញសំណង់ស៊ីវិលព្រោះតែជំនាញនេះហើយដែលជំរុញឲ្យយុវជនរិទ្ធីមានឱកាសចូលប្រឡូកក្នុងវិស័យអចលនវត្ថុនៅក្រុមហ៊ុនដ៏ធំមួយអំឡុងពេលដែលកំពុងរៀននៅមហាវិទ្យាល័យឆ្នាំទី2ភាពជោគជ័យចេះតែកើតមានជាបន្តបន្ទាប់ទូនីតិក៏ចេះតែឡើងជាលំដាប់គណៈឱកាសចេះតែមានជាហូរហែលោកអង្គញារិទ្ធីក៏ឆ្លៀតបន្តការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកមុខចំនួនជាតិនិងអន្តរជាតិនៅសាកលវិទ្យាល័យ Bill Bright ដោយបានបញ្ចប់នៅឆ្នាំ2013រហូតដល់ឆ្នាំ2015លោកក៏បានសម្រេចចិត្តបង្កើតក្រុមហ៊ុនអចលនទ្រព្យដែលបម្រើសេវាកម្មលើផ្នែកអចលនវត្ថុផ្សេងការពីតាមដំបូងនៃការបើកក្រុមហ៊ុននោះខ្ញុំគិតថាអ្វីដែលជាជំនាញរបស់យើងមានអត់មានក្រៅពីវិស័យហិរញ្ញវត្ថុទេដែលយើងបានទទួលការសិក្សានិងការអនុវត្តជាក់ស្ដែង10ឆ្នាំកន្លងមកនេះជាមួយក្រុមហ៊ុន13ដូច្នេះហើយយើងជឿថាអ្នកណាក៏ដោយក៏មិនអាចបោះបង់ជំនាញបានដែរទី1យើងមានជំនាញទី2យើងមានដើមទុនដំបូងអាចធ្វើបានទី3យើងមានអំណាចបាទហើយទី4យើងមានគោលការណ៍យើងមាន system corporate governance ចឹងបានធ្វើឲ្យក្រុមហ៊ុនខ្ញុំបង្កើតអត់ទាន់បានរយៈពេល3ឆ្នាំពេញលេញទេតែយើងទទួលបានការគ្រប់គ្រងពីសំណាក់អតិថិជនជាពិសេសគឺយើងឃើញការវាស់ស្ទង់ជាក់ស្ដែងគឺយើងឃើញមានក្រុមហ៊ុនធំដូចជា Verbi Cambodia Land របស់លោកអង្គញាសេដ្ឋីក៏បានជ្រើសរើសយកក្រុមហ៊ុនខ្ញុំជាក្រុមហ៊ុនដៃគូការបង្កើតក្រុមហ៊ុននេះគោលដៅគឺដើម្បីស្វែងរកប្រាក់ចំណេញនិងបង្កើតការងារដល់ពលរដ្ឋខ្មែរមួយចំនួនជាពិសេសគឺជួយដល់សង្គមជាតិសពថ្ងៃបុគ្គលិកនៅក្នុងក្រុមហ៊ុនលោកអង្គញានួនរិទ្ធីមានចំនួន40នាក់ក្នុងនោះ28នាក់ជាបុគ្គលិកជំនាញអចលនទ្រព្យ2នាក់ផ្នែកវិស្វករឬមេការនិងជាង10នាក់ប្រចាំការនៅការដ្ឋានពាក់ព័ន្ធនឹងក្រុមហ៊ុនយើងខ្ញុំជាដំបូងផុតយើងបានជួយផ្ទាល់ទៅលើបុគ្គលិករបស់ខ្ញុំហើយនឹងដូចជាកម្មសិក្សាដែលគាត់ចូលមក train ជាមួយក្រុមហ៊ុនយើងផ្ដល់ជាវិវត្តសំណុំជូនគាត់ហើយនឹងផ្ដល់ការបង្រៀនជួយនឹងគាត់ហើយទី2យើងជួយតាមរយៈសង្គមបាទជួយសង្គមយើងមានឧបត្ថម្ភទៅតាមផ្នែកខ្លះនៅក្នុងសង្គមដែលយើងកំពុងតែជួបប្រទះដូចជាបញ្ហាគេថា charity មនុស្សធម៌តិចឬច្រើនយើងតែជួយបាទអ្វីដែលពិសេសនោះលោកអង្គញានួនរិទ្ធីស្វាគមន៍យ៉ាងពេញទំហឹងចំពោះយុវជនដែលស្រឡាញ់និងចង់ធ្វើការផ្នែកភ្នាក់ងារអចលនទ្រព្យបើទោះបីជាគ្មានជំនាញក្តីគឺលោកនឹងផ្ដល់ឱកាសចែករំលែកចំណេះដឹងនិងបទពិសោធន៍ផ្សេងព្រមទាំងផ្ដល់ជូនប្រាក់ឧបត្ថម្ភបន្ថែមទៀតផងខ្ញុំនៅស្វាគមន៍អញ្ចឹងព្រោះខ្ញុំនៅតែប្រកាសរកបុគ្គលិកបន្ថែមបច្ចុប្បន្នខ្ញុំប្រកាសរកបុគ្គលិកបន្ថែមផ្នែកវិទ្យាល័យហើយខ្ញុំសម្រាប់អ្នកគាត់ graduate អត់មាន skill សោះយើងអាចទទួលគាត់ខ្លះជា volunteer ទៅយើងឲ្យជីវិតគាត់ឲ្យគាត់ train សិនតែគាត់ certify ជាមួយការងារយើងអត់យើងមិនចេះមកយកទេតែគាត់ certify ជាមួយនឹងការងារមួយណានៃក្រុមហ៊ុនយើងដែលយើងមានអញ្ចឹងរយៈពេល3ខែយើង train គាត់ឲ្យហត្ថភាពតែគាត់មានសន្ទុះទៅណាខ្លះបើគាត់មានសន្ទុះទៅខាងបាយតម្លៃទៅបាយតម្លៃទៅខាង agency ទៅ agency បើគាត់មានផ្នែកទៅខាងតាវិនិយោគយើងចាប់គាត់មកខាងវិនិយោគ
សប្តាហ៍ថ្ងៃក្រុមហ៊ុន Khmer Foundation Appraisal របស់លោកអង្គញារដ្ឋីកំពុងសាងសង់លំនៅឋានដែលមានតម្លៃសមរម្យចាប់ពីជាង$20,000ឡើងទៅនៅខាងត្បូងក្រុងតាខ្មៅអ្វីដែលជំរុញឲ្យលោកអង្គញារដ្ឋីជោគជ័យដោយសពថ្ងៃនេះគឺគន្លឹះមួយចំនួនដែលលោកបានកំណត់យ៉ាងច្បាស់ដោយខ្លួនឯងរួមមានទី1ការអត់ធ្មត់ទី2ភាពស្មោះត្រង់ទី3ការខ្សែផ្គប់ទី4ត្រូវមានវិន័យខ្លួនឯងឲ្យបានខ្ជាប់ខ្ជួនទី5ពាក់ព័ន្ធទៅនឹងគោលដៅហើយអ្វីដែលសំខាន់មួយទៀតគឺការព្យាយាមនឹងឆន្ទៈធ្វើការងារដោយមើលឃើញពីភាពជោគជ័យនៅក្នុងការងារនិងការធ្វើជំនួញលោកអង្គញានួនរដ្ឋីត្រូវបានស្ថាប័នដ៏ល្បីល្បាញមួយនៅទ្វីបអឺរ៉ុបជ្រើសរើសឲ្យទទួលពានរង្វាន់ដ៏ធំជាងគេមួយនៅក្នុងប្រទេសអង់គ្លេសកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2017 ពាក់ព័ន្ធនឹងបានរសារនៅពីរង្វាន់យើងបានច្រើនបាទយើងបានច្រើនទាំងបានរសារពីក្រុមហ៊ុនតាំងពីសមាគមហើយក៏ដូចជាយើងចុងក្រោយយើងបាន award ពីប្រទេសអង់គ្លេសជាដើមនេះកូនទាំង4របស់លោកអង្គញាមិនកំណត់ថាត្រូវតែឲ្យពួកគេប្រឡូកក្នុងវិស័យអចលនទ្រព្យនោះទេគឺត្រូវសម្រេចទៅតាមចំណង់ចំណូលចិត្តរបស់ពួកគេនេះបើតាមការបញ្ជាក់របស់លោកអង្គញានួនរដ្ឋីជីវិតដែលដើរមកដល់ចំណុចនេះមិនមែនជាការងាយស្រួលនោះទេសប្តាហ៍ថ្ងៃលោកអង្គញារដ្ឋីមានភាពមមាញឹកខ្លាំងលើការងារអចលនទ្រព្យការងារប្រចាំរបស់ខ្ញុំបច្ចុប្បន្នខ្ញុំផ្នែកខ្ញុំកាន់តែផ្នែកវិនិយោគនិងអភិវឌ្ឍហើយនឹងសាងសង់ហើយមកផ្នែកទៀតខាងផ្នែកបាយតម្លៃហើយនឹង agency ខ្ញុំប្រគល់ទៅខាងCOO របស់ខ្ញុំដែលគាត់គ្រប់គ្រងលើការងារក្រុមហ៊ុន KFA ហើយខ្ញុំការងារ involve ខ្ញុំការងារ construction ចាក់ដីវិនិយោគបានទិញដីលក់ដីហើយក៏ដូចជាយើងនឹងរៀបចំនឹងការអភិវឌ្ឍទៅជាលំនៅឋាននៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃមានក្រុមហ៊ុនវាយតម្លៃអចលនទ្រព្យជាង200ក្រុមហ៊ុនកំពុងដំណើរការហើយវិស័យអចលនវត្ថុនេះកំពុងតែហុចផលវិជ្ជមានដល់ពលរដ្ឋនិងសង្គមជាតិយ៉ាងច្រើនវិស័យអចលនវត្ថុកម្ពុជាកំពុងតែហុចផលវិជ្ជមានទាំងប្រជាជនទាំងក្រុមហ៊ុនប្រកបរបរអចលនវត្ថុហើយជាពិសេសគឺមុខមាត់របស់ប្រទេសកម្ពុជារបស់យើងគឺផលទុនជាតិយើងកើនបានច្រើនណាស់ហើយបានផ្លាស់ប្ដូរមុខមាត់ប្រទេសកម្ពុជាយើងតាំងពីជនបទដល់ទីក្រុងជាចុងក្រោយលោកអង្គញានួនរដ្ឋីអះអាងថាលោករងចាំជួយសង្គមជាតិជានិច្ចប្រសិនបើរដ្ឋាភិបាលបើកឱកាសផ្ដល់កិច្ចសហការណាមួយនាថ្ងៃខាងមុខទៅថ្ងៃអនាគតពាក់ព័ន្ធនឹងការងារវិស័យអចលនវត្ថុខ្ញុំគិតថាក៏មានដើរតួនាទីធំនៅក្នុងការអភិវឌ្ឍសង្គមជាតិផងដែរហើយប្រសិនយើងមានឱកាសបើសិនមានឱកាសខ្លាយទៅជាអ្វីមួយនៅផ្នែកនៃការអភិវឌ្ឍបាទជាក្រុមប្រឹក្សាថាជាក្រុមប្រឹក្សាអភិវឌ្ឍឬក៏ផ្នែកណាមួយដែលអាចជួយរដ្ឋាភិបាលបានយើងចូលរួមជួយយើងមិនស្វែងរកតែលៀបសការៈតែចំនួននេះប្រសិនបើរដ្ឋាភិបាលឬក៏ប្រទេសជាតិត្រូវការខ្ញុំចូលរួមក្នុងផ្នែកណាមួយយើងក៏ស្វាគមន៍ក្នុងការចូលរួមជាមួយវិស័យ